ែបើសិនជាអ្នកនាងដាវិការមិននៅមែនប្រកបជាក្មេងៗទាំងពីរអ្នកនោះរត់ទៅជាមួយគ្នាហើយណូតណូតអាបញ្ញាមិនក៏ត្រឡប់មកផ្ទះយឺនខ្ញុំមានព្រះណូតចាំស្រីជួយខោទៅក្រឡានបន្តិចមកណាឲ្យមកមើលឡានរបស់ខ្ញុំខ្ញុំទុកនៅផ្លូវចូលនេះឡានវាខូចបានជិះខ្ញុំដើរមកឡានខូចរុចចូលឡានខូចអត់មានអ្នកណាទួនត្រឡប់មកផ្ទះវិញទេអត់ទេខ្ញុំមានការងាររបស់ខ្ញុំគ្រូបង្រៀនជាគ្រូបង្រៀនបង្រៀនតែមួយថ្ងៃ3 ម៉ោងគឺវាគ្រប់គ្រាន់ណាស់ទៅហើយរឿងអីចាំបាច់ត្រូវមានធរៈបន្តទៀតខ្ញុំជាគ្រូបង្រៀនពិតមែនតែខ្ញុំក៏ត្រូវមានការទទួលខុសត្រូវចំពោះសិស្សរបស់ខ្ញុំចៃដន្យអីសិស្សរបស់ខ្ញុំបាត់ខ្លួនបានជាខ្ញុំតាមទៅដល់បន្ទប់ជួលអញ្ចឹងគឺចោះឡើយយ៉ាងម៉េចដែរมันបានជប់ទេគេបានផ្លាស់ប្ដូរបន្ទប់ជួលហើយតែថ្ងៃស្អែកនេះខ្ញុំនឹងទៅសាកសួរពីមិត្តភ័ក្ដិរបស់គេម្ដងទៀតស្ដាប់ទៅដូចជារឿងមនុស្សបាត់ខ្លួនខ្ញុំក៏មិនចង់ឲ្យខ្លាចទៅជារឿងមនុស្សបាត់ខ្លួនដែរបានសិនជាសាររបស់ខ្ញុំម្នាក់នេះបាត់ខ្លួនពិតមែនវាត្រូវពាក់ព័ន្ធជាមួយនឹងមនុស្សជាច្រើនទៀតហើយចុះលោកមិនតកេងនៅផ្ទះនោះទេបើហើយជាអត់ទេយ៉ាងម៉េចចេះនេះបងស្បាកំពុងតែមានផ្ទៃពោះផងឲ្យគេនៅម្នាក់ឯងយ៉ាងម៉េចទៅកើតបញ្ញានេះបុស្បាគេអាចរួមនៅដល់គ្មានលោកសំណាងខ្ញុំនៅឬក៏មិននៅមិនមែនជារឿងសំខាន់របស់បុស្បាទេសំខាន់ខ្លាំងណាស់នេះបានន័យថាលោកគឺជាមនុស្សដែលយល់តែពីចិត្តខ្លួនឯងមិនយល់ពីសណ្ដានចិត្តរបស់មនុស្សស្រីលោកមានដឹងទេថាចិត្តរបស់មនុស្សស្រីមិនថាប្រពន្ធចំឬក៏ប្រពន្ធដើមគេមិនត្រូវការការយកចិត្តទុកដាក់ពីអ្នកដទៃច្រើនជាស្វាមីនោះទេលោកមានដឹងទេថាពេលដែលលោកមិនមានខ្ញុំហើយនឹងកោតរនៅយ៉ាងនេះពេលនេះបើស្បាក៏ដូចគ្នាបងស្រីខ្ញុំបានខលទៅលោកខេមរៈរួចហើយគាត់ប្រាប់ថាថ្ងៃនេះការងារច្រើនមកមិនបានទេបាទមិនអីទេចាំខ្ញុំឡើងទៅខាងលើខលរកគាត់ដល់ខ្លួនឯងកែវប្រហែលថ្ងៃនេះបងនៅលោកស្រីណាមិនបានសម្រានមិនបានហូបអីគឺដោយសារតែលោកខេមរៈតែម្នាក់គត់ឥឡូវនេះលោកខេមរៈព្យាយាមរកលេសមិនជោគផ្ទះសោះបងកែវមនុស្សមានប្រពន្ធមានកូនណាមិនអាចធ្វើខ្លួននេះដូចនៅលឺបានទេសង្ស័យតើលោកខេមរៈនេះត្រឡប់ទៅនៅជាមួយប្រពន្ធគាត់វិញហ្នឹងប
นี่มาทบประพันธ์เป็นตีถ้ากมอ้อยเพลเกซ่าสัมเพลสักซังอะไรขึ้นไงอ๋อต้องคัดไปบริมดาโรติงตีថ្ងៃនេះបងនឹងជូនកូនទៅសាលារៀនហើយបងក៏ជូនលោកតាបងបានប្រាប់លោកឲ្យតាក់ទងទៅជាងធ្វើឡានឲ្យបងហើយម៉ាក់ត្រូវចេញពីព្រលឹមលោកប៉ាត្រូវជូនកូនឲ្យនឹងខេមរិនទៅរៀនមែនទេទៅកូនលោកប៉ាអន្តរត្រឡប់មកហឹបទាំងនេះជាមួយពួកយើងមែនទេលោកកូនអ្នកឧស្មាគាត់ប្រមលោកប៉ាត្រឡប់នៅផ្ទះនេះជាមួយពួកយើងហើយមែនទេណាកូនប្រញាប់ញ៉ាំឲ្យលឿនទៅប្រញាប់ទៅរៀនព្រោះថាប៉ាថ្ងៃនេះមានការងារចាំបាច់ត្រូវធ្វើនៅកន្លែងការថ្ងៃនេះប៉ានឹងទៅទទួលកូនចេញពីសាលារៀនហើយជូនកូនត្រឡប់មកផ្ទះវិញព្រោះថាមើលទៅម៉ាក់កូនរវល់ណាស់ថ្ងៃនេះគ្រូចៅលោកប៉ាត្រឡប់ទៅសម្រាប់នៅផ្ទះនាងឧស្មាវិញមែនទេមកជួយរៀបចំបាយទឹកទុកឲ្យលោកប្រវិជ្ជាផងណាខ្ញុំចេញទៅខាងក្រៅចុះអ្នកស្រីតាណាណែខ្ញុំទៅផ្ទះរបស់លោកជំទាវម៉ារ៉ាឌីចា៎នេះមកធ្វើប្រាប់ខែមែនទេថាកុំឲ្យភ្លេចកិច្ចការសំភារៈសិក្សាឥឡូវឃើញដែរអងត្រូវខាត់ពេលវេលាមកដល់រត់ទិញទៀនអូនលោកសំភារៈសិក្សាលោកនឹងលោកតាខ្ញុំចាំទៅផ្ទះវិញឈប់ឈប់តែមនីលោកសិស្សប្រាប់ថាចង់ទៅយប់ខាងលោកគំទាវម៉ារ៉ាឌីនោះលេងតែលេងអីហើយខ្ញុំចាំទៅផ្ទះថាទៅទៅបាទឈីក្បាលវិញមកអូនឯងស្អែកនេះអូយយ៉ាងនេះលោកខាងរាស្វាមីអ្នកគ្រូកញ្ញាតាថ្ងៃនេះចាំខ្ញុំមកទទួលមិនបាច់ទេក្រែងឡានរបស់អូនធ្វើមិនតាន់ហើយបើសិនជាឡានរបស់អូនធ្វើហើយក៏អូនត្រូវទៅយកនៅការ៉ាស់ហ្នឹងឬមួយក៏ណែនេះគឺជាកន្លែងធ្វើការរបស់ខ្ញុំកុំមកអន្សមរឿងណាសម្រាប់ហើយខ្ញុំមកយកឬក៏មិនបាច់មកទេក្រែងនិយាយថាលេងលះគ្នានេះអ្នកគ្រូខ្ញុំនិយាយប្រាប់ខ្ញុំថា
មនុស្សស្រីបើសិនជាមិនធ្លាប់ត្រូវស្វាមីបោះបង់ចោលទេគឺពិតជាមិនដឹងទេថាមនុស្សស្រីយើងមានអីដែលពូកែនោះI'm not afraid to die.